ធ្វើកម្មវិធីអញ្ចឹងឲ្យវឹកវរដើម្បីឲ្យគេជេរព្រះអង្គទេអីនេះបើសិនជាគិតគំនិតធម្មតាវិញណាយើងអត់យកបញ្ញាទៅគិតថាគាត់នឹងភ័យចង់បានរហូតដល់តែមិនបានគិតយើងគិតវិញដូចនៅរឿងនៅកំពង់ចាមអស់ត្បូងឃ្មុំរឿងអ្នកឡើងកាច់ទៅដោះគោមិនមែនអ្នកជ្រះថ្លាព្រះអង្គទេណាព្រោះឡើងកាច់ហើយធ្វើដូចហឹកហាក់អញ្ចឹងទៅយកទៅបោះចោលបាត់សឹកទៅដោះគោហ្នឹងណាយកទៅបោះចោលបាត់អញ្ចឹងដឹងថាកម្មវិធីនោះអ្នកនោះប្រព្រឹត្តអញ្ចឹងព្រោះតែបង្កើតនៃបាតុភាពនោះដើម្បីឲ្យគេជេរព្រះអង្គទៅថាអូវាអត់សិលធម៌អញ្ចេះវាអត់អញ្ចេះអញ្ចេះអញ្ចេះដល់តែពិនិត្យទៅអញ្ចឹងមែនហើយគេមានសេណារីយ៉ូក្នុងការរៀបចំនឹងមានមេមានកាយត្រឹមត្រូវណាអញ្ចឹងដូចគ្នាមកវិញដែរមិញហ្នឹងដែលរុញចុះរុញឡើងហ្នឹងព្រះអង្គគិតដែរអ្នកហ្នឹងខាងណាអញ្ចេះខាងមកសុំមែនតែនបើសុំមែនតែនអង្គុយដូចគេអញ្ចឹងដូចលោកយាយលោកតាដែលអញ្ជើញមកពីជួរខាងមុខហ្នឹងគឺអ្នកសុំមែនតែនណាដល់អ្នករុញចុះរុញឡើងហ្នឹងព្រះអង្គគិតថាអត់ស្រួលទេអាហ្នឹងបើគំនិតធម្មតាណាប្រហែលជាគេបង្កើតអាបាតុភាពហ្នឹងដើម្បីឲ្យកាមេរ៉ាអីថតជាប់អញ្ចឹងទៅជេរទៀតហ៎ហើយតែជេរមិនជេរដល់ព្រះអង្គឯងទៅទាំងអស់បើតែជាប់រូបថតក្បែរហ្នឹងទៅទាំងអស់ព្រះមន្ត្រីសង្ឃចាំមកខ្ញុំកណាខ្ញុំច្រើនតែអត់សូវមើលអ្នកដែលគាត់រុញមកមុខទេហើយសួរវិញទៀតសោតតើរុញដើម្បីអីសួរចេះវិញដែលតែយើងរុញទឹករុញអីមករុញដើម្បីអីសួរមកវិញសិនថាយើងចង់បាននៅសេរីសួស្តីចុះបើចង់បានសេរីសួស្តីមិនក៏មិននៅឲ្យស្ងៀមដល់អារុញមកអញ្ចឹងធ្វើកើតអត់អត់ជួនកាលអ្នកខ្លះគាត់ឈរចាំអញ្ចឹងទៅព្រះអង្គខំបើកកញ្ចក់ឡានដើម្បីជួបដល់តែជួបគាត់រុញអាទឹកហ្នឹងចូលក្នុងឡានណារុញធ្វើអីមានរុញប្រគេនអញ្ចឹងដកទុកដកទុកមកហើយបានហត់តាមយកមកវិញចុះបើចង់បានមិននៅឲ្យស្ងៀមមកយើងគិតអញ្ចេះវិញអានេះពាក្យថាសំណេះសំណាលគឺបញ្យលអស់លោកអញ្ចឹងឲ្យយល់ថាស្អីដែលចំណេញស្អីដែលខាតអីដែលខាតខ្ញុំកណាខ្ញុំដឹងណាស់ដឹងថាលោកទាំងឡាយប្រកាសតែមានទុកណាស់សឹងតែមិនបាច់រុញទឹកមកទេគ្រាន់តែដាក់ដបទឹកក៏ដឹងថាលោកទាំងឡាយចង់បានទឹកដែរហើយបើខ្ញុំកណាខ្ញុំដឹងទៅហើយខំហុយមកធ្វើអីទៀតនៅឲ្យទៅស្ងៀមទៅបានទាំងអស់គ្នាហ្នឹងឯងមិនអញ្ចឹងនឹងអញ្ចឹងហើយតែយើងរុញមកមុខអង្គលមកមុខក្នុងកម្មវិធីហ្នឹងវាធ្វើឲ្យកម្មវិធីហ្នឹងវាអាប់អួរហើយតែកម្មវិធីអាប់អួរគឺបរិយាកាសកន្លែងហ្នឹងអាប់អួរហើយអញ្ចឹងតែកន្លែងណាអាប់អួរខ្ញុំកណាក៏មិនសូវនៅយូរដែរហ្នឹងហើយមិញហ្នឹងគិតថាទេក៏ទៅគ្របទៅតាមទេវអធិបតីទៅជាមួយគ្នាទៅព្រោះមើលទៅបែបមិនស្ដាប់គ្នាទេតែនៅឃើញថាបើមិនចឹងនៅតែខាតអញ្ចឹងរហូតតតែប្រាប់ណោឃើញលោកយាយលោកតាគាត់អង្គុយខាងមុខពីជួងត្រូវណាស់ល្អណាស់លោកល្អណាស់ល្អល្អមែនតែនទៅណានោះបានគ្រប់គ្នាតែព្រះអង្គចុះទៅវិញគឺអត់មានចន្លោះអ្នកណាទេតែដោយសារតែចង់មកគៀកពេកមករុញពេកអីពេកនឹងហើយចង់បានមុនបានក្រោយនឹងហើយដែលអត់ច្រើនតែអត់ហើយអត់ច្រើនគ្នាហើយអត់ច្រើនគ្នាហើយដែលធ្វើអញ្ចឹងនោះដល់អញ្ចឹងក៏ចាប់ផ្ដើមគិតទេមិនក៏ព្រះអង្គទៅមើលមុខទៅមើលអ្នកឯនោះហើយមិនមើលឯងហេសង្ស័យអ្នកឯមុខនោះគេមានអីប្រគេនទេអញ្ចឹងក៏ខំរត់គាត់ខំដាក់បច្ច័យដាក់អីរត់ទៅតាមទៀតណាអត់ទៀតខ្ញុំកណាខ្ញុំអត់អញ្ចឹងទេលោកម្ចាស់ថ្លៃហើយអត់ទេគឺចង់ឲ្យយើងចេះសាមគ្គីគ្នាក្នុងសេរីភាពគឺសេរីភាពរបស់យើងតែសេរីភាពរបស់យើងក្នុងសេចក្តីថ្លៃថ្នូរអញ្ចឹងទង្វើណាថ្លៃថ្នូរក៏យើងដឹងថាទង្វើនោះថ្លៃថ្នូរសម្រាប់ខ្លួនឯងទៅទង្វើណាមិនថ្លៃថ្នូរយើងគិតថាទង្វើនោះមិនថ្លៃថ្នូរយើងចេះដឹងថាបើគេធ្វើអញ្ចឹងដាក់យើងយើងមិនសប្បាយចិត្ត។ នឹងយើងដឹងថាហ្នឹងទង្វើហ្នឹងមិនថ្លៃថ្នូរហើយហើយកុំយកតាមអារម្មណ៍ព្រោះអារម្មណ៍មនុស្សធ្វើទៅមិនសូវត្រូវទេត្រូវយកគោលការណ៍យកការរៀបចំជាបឋមប្រធានណាលោកណាហើយចង់បញ្ចប់នៅតែចង់ប្រាប់មកវិញទៀតថារក្សាឲ្យបាននៅសន្តាប់ធ្នាប់សេចក្តីថ្លៃថ្នូរទើបយើងបានសេចក្តីសុខមកខ្លួនយើង អ្នកដែលគេជួយយើងក៏មាននៅសេចក្តីស្រួលក្នុងការជួយយើងធ្វើឲ្យការជួយនឹងអ្វីដែលយើងចង់បាននេះវាបានល្អព្រមប្រសើរល្អព្រមប្រសើរមិនមែនថាមិនធ្លាប់មានមនុស្សច្រើនទេអ្នកខ្លះច្រើនដល់តែរាប់ម៉ឺនអ្នកទៅទៀតនោះតែនៅតែគេរក្សាបាននៅសេចក្តីថ្លៃថ្នូរនិងរបៀបរៀបរយតែដោយសារតែយើងចេះតែអត់រក្សារបៀបរៀបរយនឹងហើយទើបវាអត់បានឧទាហរណ៍ដូចរឿងជួរអញ្ចឹងណាបើសិនជាយើងអង្គុយជាជួរវិញណា20គីឡូក៏បានទាំងអស់គ្នាដែរតែដោយសារតែយើងរុលមុខនឹងហើយដែលវាអត់បានមកជួរដល់អត់បានមកជួរវាទៅជា3 4 5ជួរគេជួបតែមកអ្នកខាងមុខហ្នឹងអ្នកខាងក្រោយដែលរុលចូលហ្នឹងមិនបានជួបអីខាតហើយខាតមែនតែនទៅណាតែបើយើងនៅតាមជួរដូចគេអញ្ចឹងទៅទោះទៅវែងឆ្ងាយប៉ុណ្ណាក៏ដោយព្រោះតែមុខដំណើរទៅមុខគឺមុខហើយគេមិនដែលបកទៅតាមនេះតាមនោះវិញទេឲ្យតែយើងនៅឲ្យតែស្ងៀមទៅអញ្ចឹងជំរាបជូនប៉ុណ្ណឹងថាអ្វីដែលជាសេចក្តីថ្លៃថ្នូរអ្វីដែលជារបៀបរៀបរយគឺបានមកវិញនៅអ្វីដែលយើងចង់បានហើយល្អទៀតតែបើសិនជាយើងខ្វះនៅសេចក្តីថ្លៃថ្នូររបៀបរៀបរយអ្វីដែលយើងរំពឹងទុកមិនត្រឹមតែមិនបានហើយថែមទាំងបំផ្លាញអ្វីដែលយើងត្រូវបាននឹងឲ្យខូចខាតអស់ទៅទៀតមានប៉ុណ្ណឹងខ្ញុំកណាខ្ញុំសូមប្រគេនពរព្រះមន្ត្រីសង្ឃជាពិសេសព្រះអនុគុណរបៃតាសង្ឃស្រុកលៀបអៀក៏ដូចជាគូចារិកាចារណកម្មការញាធរដែនដីកងកម្លាំងប្រដាប់អាវុធទាំងអស់ដូចជាមហាប្រជាពុទ្ធបរិស័ទទាំងអស់សូមឲ្យសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជាចុងក្រោយពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមចម្រើនកើតមានដល់ប្រគុណណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអរគុណនិងអរគុណមានប្រមាណប៉ុណ្ណឹង បើសិនជាបងប្រុសបងស្រីកំពុងតែមានអាការៈដូចជាអាសាឈឺក្បាលវិលមុខស្វាងភ្នែកអាសាផ្ដាសាយញឹកញាប់ក៏ដូចជាមានហៀសវល់ត្រូវក្តៅក៏ពិបាកត្រជាក់ខ្លាំងក៏ពិបាកអាសាកដាស់នេះគឺជាអាការៈអាឡែស៊ីច្រមុះនេះគឺជាដំណាក់កាលទី1បងប្អូនតែបើសិនជាបងប្អូនមិនទាន់ព្យាបាលទេទុកយូរនឹងវិវត្តទៅជាឫសដូងច្រមុះបងប្អូនអរគ្នា។